就在爭取中高聲叫喊，是個劇變的一刻。當此刻一雙手被你緊握，不想知你快要跟他進化，時代要一天天分薄你我未來，難得一起時別要放開，誰願意躋身於複雜裏精彩，只想與你簡單相愛。時代裏太多恐懼，太多悲劇要襲來，難得擁緊時別再放開，無謂再分心於選擇裏，至少這一秒跟前是我。ម៉ាក់ទី3ចង់នៅទីនេះរហូតមែនទេហើយឲ្យធ្វើយ៉ាងម៉េចទៅបែបនេះពួកយើងកាន់តែពិបាកហើយពេលនេះមានតែឯងម្នាក់គត់ដែលបារម្ភពីយើងម៉ាក់ស្គាល់ចរិតលោកប៉ាហើយមិនចូលចិត្តឲ្យគេប្រើធម៌ក្តៅយើងដឹងហើយម៉ាក់មិនដែលធ្វើខ្លួនបែបហ្នឹងទេព្រោះពីមុនមិនដែលកើតរឿងបែបនេះនឹងណាលើកនេះក៏ពិបាកនិយាយដែរយើងធ្លាប់ជឿរហូតមកថាខ្លួនឯងដឹងខ្លួនច្បាស់ថាកំពុងធ្វើអីហើយក៏ជឿថាអាចគ្រប់គ្រងបានល្អតែតាមពិតគ្រប់គ្នាក៏មានដែនកំណត់យើងកំពុងតែបរាជ័យអត់ទេម៉ាក់ទី3ធ្វើបានល្អហើយមនុស្សប្រុសមិនងាយស្ដាប់សម្ដីយើងទេលោកនេះពិតជាអយុត្តិធម៌ណាស់ប្រុសមានប្រពន្ធច្រើនអ្នកបានតែស្រីរៀបការថ្មីមិនបានរឿងបែបនេះខ្ញុំជាមនុស្សធម្មតាមិនអាចឲ្យចម្លើយបាននោះទេឯងត្រូវកាន់ជើងមនុស្សប្រុសស្រាប់ហើយមិនខ្លាចថ្ងៃក្រោយប្រពន្ធខ្លួនឯងមានសហាយទេហ៎ខ្ញុំក៏ខ្លាចអញ្ចឹងដូចគ្នាដូច្នេះហើយទើបខ្ញុំមិនហ៊ាននិយាយអ្វីច្រើនតែតាមការពិតខ្ញុំចង់ជួយម៉ាក់ទី3ច្រើនជាងឈឺក្បាលរញ៉េរញ៉ៃកលាចលគ្រប់យ៉ាងទាំងអស់ឈប់និយាយហើយឆាប់ទៅធនាគារទៅខ្ញុំដឹងហើយថែខ្លួនផងអ្នកស្រីទី3លោកម្ចាស់មកប្រាប់ហើយថាកុំនិយាយពីគាត់គិតធ្វើមិនទេលោកម្ចាស់លោកបងលោកប៉ាអ្នកប្រុសទី3អ្នកស្រីទី2មកធ្វើទីនេះជីមីមកសួរសុខទុក្ខខ្ញុំទំនេរមកលេងម៉ាក់ទី3មិនបាច់រកប្រាក់ទេឬយ៉ាងម៉េចកំពុងរកហើយគេប្រាប់ថាចង់ទៅសុំខ្ចីលុយពីធនាគារខ្ញុំមានភិកហ៊ុនស្រាំមកប្រាប់មុនជាសុជីវធម៌បងក៏ធ្លាប់បដៅដែរចាំបានអត់ឲ្យចប់រឿងរបស់ឯងហើយសូមឃ្លារឿងផ្ទាល់ខ្លួនបន្តិចបានទេបាទលោកប៉ាខ្ញុំទៅសិនហើយខ្ញុំត្រូវទៅនិយាយជាមួយធនាគារទៀតកុំធ្វើឲ្យអាម៉ាស់មុខបាទទុកខ្ញុំជាគ្នាឯងក៏មិនអាម៉ាស់មុខដែរខ្ញុំដឹងហើយអូនក៏កុំបបាក់មុខបងអញ្ជើញពិសាតែអញ្ចឹងបាទលោកចុងមេកាយានមិនបានជាមកដែរបាទលោកចុងឲ្យខ្ញុំមកជួយខ្ញុំមិនត្រូវការអ្នកជួយទេល
លោកម្ចាស់អ្នកស្រីខ្ញុំសូមតែធ្វើការសិនហើយ អញ្ចឹងចេញសិនទៅ បាទហើយហើទៅជាមួយខ្ញុំ ស៊ីឈីជាមួយហៅឈីនៅណា កំពុងគេង ពូលនឹកប៉ាឬអត់ប្រាប់ថានឹកម៉ាក់ធំនៅផ្ទះបងធំនឹកបងទី2ទេតែយើងនឹកគេណា កុំចង់ពង្រត់ពួកគេពីខ្ញុំណា អូនក៏គ្មានសិនឲ្យពួកគេនេះរហូតដូចគ្នា អាធើ បងមិនចង់ទៅដើមកូនពីអូនទេគ្រាន់តែចង់មកពីគ្រោះប៉ុណ្ណោះ គ្មានការពិគ្រោះក្មេងខ្វះម្ដាយមិនបានទេ ហើយពួកគេក៏មិនគួរខ្វះអើដូចគ្នាត្រូវទេតែយើងទុកថាមានមុខមាត់មិនថាចង់ធ្វើអីទេអ្នកផ្សេងក៏ចាំមើលប្រសិនបើទោះជារឿងអ្វីក៏ដោយធ្វើឲ្យមានសម្លេងចាប់ព្រៀបអូនក៏ដឹងថាបងទទួលយកមិនបានទេបងមិនចង់ឆ្លោះជាមួយអូននៅមុខអ្នកបម្រើនោះទេហើយក៏ចង់ឲ្យយើងល្អជាមួយគ្នាដូចពីមុនព្រោះបងក៏ស្រឡាញ់អូនដែរ មាត់ថាស្រឡាញ់ខ្ញុំតែតាមពិតធ្វើបាបចិត្តខ្ញុំទៅវិញទេ បងមិនដែលគិតចឹងទេ ពីមុនខ្ញុំទាំងស្អាតទាំងមានកម្លោះតាមញ៉ាទាំងពងបើកុំតែខ្ញុំទងន់ខ្ញុំក៏មិនចង់រៀបការធ្វើប្រពន្ធទី3បងដែរ មិនមែនព្រោះស្រឡាញ់បងទេ ខ្ញុំស្អប់បង ស្អប់ព្រោះស្រឡាញ់ខ្លាំង ខ្ញុំស្អប់បងបំផុតតាំងពីតូចដល់ធំខ្ញុំជាកូនសេដ្ឋីដែលមានព្រមគ្រប់យ៉ាងតែពេលការចូលត្រកូលចុងខ្ញុំក៏ត្រូវចាំមើលទឹកមុខអ្នកផ្សេងដឹងទេថាខ្ញុំព្យាយាមខ្លាំងប៉ុណ្ណាតម្រាំឲ្យអ្នកបងនិងកូនបងព្រមទទួលខ្ញុំបានច្រើនឆ្នាំមកនេះខ្ញុំធ្វើតាមច្បាប់ក្នុងផ្ទះបងធ្វើជាប្រពន្ធល្អទៅរួមពិធីថែមបារមីឲ្យបងមិនដែលធ្វើអីផ្ដេសផ្ដាស់ឡើយសុំត្រឹមតែក្តីសុខ1ភាគ3ប៉ុណ្ណោះប៉ុណ្ណឹងវាលើសលប់ណាស់ហើយនេះចង់ឲ្យតួឯកហ៊ីមកនៅរួមដំបូលជាមួយខ្ញុំទៀតបងដឹងទេថានេះជាការប្រមាថប៉ុណ្ណាខ្ញុំបានធ្វើអីខុសចំពោះបងទៅ អូនមិនខុសទេបងជាអ្នកខុសដែលនាំអូនចូលផ្ទះបងគឺជាអ្នកខុសដែលអ្នកបងធំនិងអ្នកបងទី2មិនបានបដិសេធនឹងអូនទេចុះហេតុអីថ្ងៃនេះអូនមិនធ្វើដូចពួកគេផងព្រមទទួលជឿជាក់ បងកំពុងយកប្រៀបខ្ញុំ បងមិនបានយកប្រៀបទេតែចង់ស្រឡាញ់អូនបន្តទៀតអូនចង់ឲ្យយើងបែកគ្នាដែរទេកូន2នាក់មានឪពុកក៏ដូចអត់អញ្ចឹងទៅផ្ទះជាមួយបងវិញទៅមានអីក៏និយាយគ្នាបញ្ហាអ្វីក៏អាចដោះស្រាយបានបងតាមចិត្តអូនស្រាប់ហើយ តែខ្ញុំទទួលយកមិនបាន បងដឹងថាអូនទទួលអញ្ចេះចុះបើគេបំពេញលើអូនបងនឹងការប្រពន្ធថ្មីបន្ថែមទៀត កុំសម័យឲ្យសោះ ឃើញអូនខឹងដល់ថ្នាក់នេះតទៅគឺបងមិនហ៊ានគិតទេសម្រាប់ថាពេលនេះគិតយ៉ាងណា បងមិនដឹងទេខ្ញុំត្រូវធំជាងគេត្រូវធ្វើជាប្អូន អូនត្រូវតែធំស្រាប់ទៅហើយបើគេហ៊ានបំពេញច្បាប់ផ្ទះយើងមិនគោរពចាស់ទុំអូនប្រាប់បងមកចុះបងនឹងដាក់គេឲ្យមើល ហើយម្យ៉ាងទៀតហាមស្រឡាញ់គេតែម្នាក់ មិនអាចទេសុំថាមកសើតមកតោះ លោកឈីតម្លៃដែលស្នើមកយើងទទួលបានចង់ឲ្យលោកលក់ស៊ីម៉ង់ឲ្យពួកយើងឆាប់នេះបងហ៊ុយកិច្ចសន្យាត្រៀមរួចហើយអាចសញ្ញាបានហើយលោកឈីរឿងលុយមានបញ្ហាទៀតថ្ងៃមុនយើងបានព្រមព្រៀងគ្នាហើយមិនហើយប្រាប់ពួកយើងថា4ដងឬចង់ឡើងថ្លៃទៀតព្រោះរបស់ដៃស្តុកទោះតម្លៃគុណនឹង4ក៏មិនអាចប៉ះបើភាពខាត់បងបានដែរ
ដឹងទេថាខ្ញុំបាត់បង់អ្វីជំនឿចិត្តជីវិតមនុស្សក៏ដូចធ្វើជំនួញចឹងដែរត្រូវការប្រើពេលដើម្បីកសាងទំនុកចិត្តតែការបំផ្លាញវិញត្រឹមតែមួយប្រព្រឹត្តភ្នែកប៉ុណ្ណោះខ្ញុំទុកចិត្តលោកណាស់តែទង្វើលោកធ្វើឲ្យខ្ញុំអស់សង្ឃឹមបងហ៊ុយខ្ញុំមិនដឹងថាមានចំណែកដឹងឮប៉ុណ្ណាប៉ុន្តែរឿងនេះទុកថារួចគ្នាចុះខ្ញុំមិនចង់រំលឹកទៀតខ្ញុំព្រមលក់ស៊ីម៉ង់ឲ្យព្រោះយល់មុខដល់បងស្រីឯងធ្វើចំនួនមានវិធីច្រើនណាស់ចំពោះអ្នកខ្លះវិញក៏ចូលចិត្តប្រើល្បិចដើម្បីកម្ចាត់សត្រូវជាវិធីដែលទុកថាថោកទាបបំផុតធ្វើការជាមួយនឹងមនុស្សបែបនេះទុកថាមានអនាគតទេបាក់សីវានៅចេះរើសធ្វើសម្បុកនេះជាពាក្យដាស់តឿនពីខ្ញុំអ៊ីវ៉ាន់ដែលមកថ្ងៃនេះចង់ផ្ដល់ចម្លើយឲ្យអូនថាយើងចង់រៀបចំពិធីធំអញ្ចឹងចុះបើបងសម្រេចចិត្តហើយស្ដាប់យើងចប់សិនទៅលោកអ៊ំអូនទៅតែខូចបើយើងរៀបចំពិធីជាចិនប្រាប់ថាមិនយល់ស្របដូច្នេះយើងរៀបចំពិធីតូចតាចបានលោកបងនៅហុងកុងពួកយើងក៏ទុកថាមានមុខមាត់បងការប្រពន្ធទី4បានមករៀបចំពិធីធំទេអ្នកស្រុកអាចនឹងរិះគន់យើងបានប្អូនទី3មិនមកក៏តាំងតែគេចុះតែយើងសម្រេចចិត្តហើយថាទៅលេងសៀមហើយមកវិញក៏ទុកថាបានរៀបទៅហើយបានថាម៉េចទៅទោះតែសៀងហើយមកវិញក៏ត្រូវតែរៀបចំពិធីដែរមិនអញ្ចឹងអ្នកផ្សេងមិននឹងដឹងថាបងមានប្រពន្ធថ្មីដល់ពេលនោះចាំគិតគ្នាទៅពេលនេះសំខាន់គឺធ្វើឲ្យអេវ៉ាន់មិនពេញចិត្តខ្លាំងជាងនេះបងក៏មិនចង់ឲ្យរឿងនេះធ្វើឲ្យគ្រប់គ្នាទៅទាល់ចិត្តដែរអេវ៉ាន់បាទនេះពេញចិត្តហើយនឹងពេញចិត្តហើយពេញចិត្តក៏ល្អហើយជាជាប្រាប់ថាសំខាន់គឺឲ្យអូនពេញចិត្តចំណែកបងខ្វល់ជាមួយស៊ីនឡានជឿស៊ីនឡានអូនយល់យ៉ាងម៉េចដែរបើបងចង់ធ្វើបែបនេះខ្ញុំក៏តាមចិត្តបងដែរឡោះចូលអូនគិតយ៉ាងម៉េចពេញចិត្តបើអូនពេញចិត្តអញ្ចឹងក៏ល្អរឿងនេះទុកថាចប់យ៉ាងល្អជាពិធីមង្គលពិតប្រាកដជាជិនបងជួយអូនទៅវិញដើម្បីពិគ្រោះថាត្រូវទៅនៅពេលណាល្អអ្នកបងទាំង3ខ្ញុំទៅសិនហើយមិនរៀបពិធីនៅហុងកុងទេធ្វើបែបនេះចាំមិននឹងបានទៅទោះរៀបចំតូចតាចក៏មិនអីដែរសំខាន់ត្រូវមានពិធីខ្លះប្រាប់ឲ្យដឹងថានាងគឺជាអ្នកស្រីទី4នាងជាតួឯកហេល្បីឈ្មោះរៀបការលួចលាក់បែបនេះគិតទៅគួរឲ្យអាណិតខ្ញុំបានធ្វើអ្នកស្រីទី4ទៅកោចឹងឋានៈនេះมันអាចកែប្រែទោះមានឬគ្មានពិធីមករៀបចំតែខ្ញុំឈឺចិត្តចំនួននាងហេតុអីចង់ជួវ៉ាន់មិនកាន់ជើងនាងខ្លះខ្ញុំមិនចង់ឲ្យគាត់ពិបាកចិត្តបើចង់រៀបការក៏ត្រូវជួយកាត់ខ្លះហើយដែលសំខាន់ជាងនេះគឺខ្ញុំមិនចង់មានទំនាស់ជាមួយនឹងប្រពន្ធទាំង3របស់គាត់ទៀតដោយពាក្យថាចូលស្ទឹងតាមបាត់ចូលស្រុកតាមប្រទេសខ្ញុំព្រមអានក្បាលឲ្យនាងត្រូវអានក្បាលម្នាក់ឯងវាមិនយុត្តិធម៌ទេតាមពិតប្រពន្ធទាំង3របស់គាត់សុទ្ធតែមានឋានៈក្នុងវងត្រកូលហើយក៏មានបណ្ដាញខុសៗគ្នាជួយស្វាមីបានស្មើគ្នាលើកលែងតែខ្ញុំម្នាក់ដែលជាអ្នកលេងហ៊ីគ្មានលទ្ធភាពធ្វើអ្វីបានដូច្នេះម្យ៉ាងគាត់ដែលអាចធ្វើបាននោះគឺចែករំលែកបន្ទុកគាត់កុំធ្វើខ្លួនជាបញ្ហាជឿជីនលំបាកនាងពេកហើយហ្វីពេលខ្លះយើងសុកចិត្តចាញ់ប្រៀបខ្លះក៏ទុកថាទិញមេរៀន
ពិតមែនតែពេលនេះខ្ញុំគ្មានបណ្ដាញជាមួយអ្នកណាតែខ្ញុំជឿថាថ្ងៃណាមួយខ្ញុំក៏សាងឋានៈបានដូចគ្នាហើយខ្ញុំក៏ជាមនុស្សម្នាក់ដែលមិនព្រមចាញ់អ្នកណាស្រួលដែរហើយយីអរគុណដែលប្រមមកផឹកតែ ខ្ញុំគ្រាន់តែមកទិញអីវ៉ាន់ប៉ុណ្ណោះបើម៉ាក់ដឹងថាខ្ញុំមកជួបនាងអាចមិនពេញចិត្តក៏ថាបាន ថ្ងៃស្អែកខ្ញុំត្រូវទៅសៀងហៃហើយតើទៅយើងសុទ្ធតែជាគ្នាឯងនាងកុំស្អប់ខ្ពើមខ្ញុំអីណាជួនកាលយើងអាចធ្វើមិត្តនឹងគ្នាក៏ថាបាន ម៉ាក់ទី4គឺម៉ាក់ទី4ធ្វើមិត្តមិនបានទេ នាងគិតបែបនេះពិតទេ ខ្ញុំមិនខឹងនាងទៀតទេតែយើងត្រឡប់ទៅដូចមុនលែងបានហើយចង់ធ្វើមិត្តនឹងគ្នា ខ្ញុំរៀបការជាមួយប៉ានាងស្មានថាយើងកាន់តែបានចិត្តដិតនឹងគ្នា បើកុំតកានោះខ្ញុំចង់មើលហ៊ីប៉ាក៏មិនឲ្យនាងនៅបន្តហើយរឿងក៏មិនកើតឡើងខ្ញុំមិនចង់ធ្វើមិត្តជាមួយអ្នកដែលធ្វើឲ្យម៉ាក់ខ្ញុំខូចចិត្តមិនចង់ធ្វើបាបម៉ាក់បន្ថែមទៀតបានម្យ៉ាងត្រូវតែបាត់ម្យ៉ាងនាងបានប៉ាខ្ញុំទៅក៏ត្រូវបាត់បង់វិញខ្លះខ្ញុំទៅសិនហើយ ទូឯងហេដែលគ្រប់គ្នាឆ្លុកពំវិញត្រឡប់មករៀបការស្ងប់ស្ងៀមគិតថាគួរឲ្យទៅចិត្តទេ ឲ្យតែបាននៅជាមួយបងខ្ញុំមិនប្រកាន់អ្វីទាំងអស់ តើទៅនឹងគ្មានពន្លឺភ្លើងពណ៌អូនមិនស្ដាយក្រោយប៉ុណ្ណឹង ខ្ញុំមិនត្រូវការភាពឆាតឆាយឲ្យតែបាននៅជាមួយបងស្ងាត់ស្ងាត់ក៏បានហើយ អញ្ចឹងតើទៅបងនឹងធ្វើជាខែលការពីអូនឲ្យជីវិតអូន អរគុណហើយអូរោងចក្រធំត្រូវបោះបង់ចោលហេតុអីនាំខ្ញុំមកទីនេះ ពីមុនទីនេះជាបេះដូងរោងចក្រដែលនៅជុំវិញនេះក្រោយមកក៏ក្លាយជារោងចក្រតម្បាញរបស់ពួកយើង វ៉ាអញ្ចឹងតាបានផ្ទះបងធូធាបងទៅរៀនស្រុកក្រៅបាន អូនអាចបញ្ចាប់អារម្មណ៍រឿងលុយតែគួរតែដឹងថាខ្លួនឯងរៀបការជាមួយប្រុសបែបណា ដឹងត្រឹមថារៀបការជាមួយសិទ្ធិទៅគឺបានហើយ ប៉ាបងជាមួយសាច់ញាតិពីមុនបើករោងចក្រតម្បាញកណាត់នៅសៀងហៃពេលឃើញនយោបាយចលាចលទើបប៉ាដូរទៅនៅហុងកុងព្រមទាំងផ្ទេរលុយឲ្យទៅទៀតសូម្បីតែខ្ញុំជាមួយម៉ាក់ក៏ទៅនៅហុងកុងដែរ បានន័យថាបងកើតនៅសៀងហៃធំនៅហុងកុងមែនទេ ក្រោយមកចិនបងចិត្តទលាយប៉ាខ្ញុំគិតថាចំណេះដឹងលោកខាងលិចមានភាពសំខាន់ទើបបញ្ជូនខ្ញុំទៅរៀនច្បាប់នៅអង់គ្លេសពេលមកវិញក៏ជួយធ្វើការពេលដែលប៉ាខ្ញុំខូចនោះខ្ញុំជាមួយសាច់ញាតិក៏បិទមុខជំនួយនៅឯសៀងហៃទៅវិនិយោគអាចលនៈទ្រព្យជំនួសវិញ សិនថាគេជិនហូក៏ជាការវិនិយោគ នៅម្យ៉ាងវិញទៀតដែលបានជោគជ័យទីនេះពីមុនគឺប្រើដឹកជញ្ជូនខ្ជូងពីក្មេងចូលចិត្តរត់លេងណាលេងខ្ជូងដល់ប្រឡាក់ខ្លួនពេញផ្ទះក៏ត្រូវរំពាត់ម៉ាក់ទៀតផង ប៉ាត់អី ហើយបងយំដែរទេ នឹងហើយយំមិនអាចទេ អេកៅអីនេះចម្លែកណាស់ ដឹងថានេះជាអ្វីទេ អឺគេប្រើសម្រាប់ត្បាញកណាត់មែនទេ ប៉ាកែមុខរបបផ្សេងទៀតប្រកួតប្រជែងតែត្បាញកណាត់ផ្ដោតលើថ្វីដៃនេះជាមុខរបរសាងឋានៈរបស់យើងហើយបងក៏ចង់ចាប់ផ្ដើមជាថ្មីម្ដងទៀតគំនិតនេះបងមិនដែលប្រាប់កូនទេបងប្រាប់តែអូនម្នាក់គង់ ខ្ញុំដឹងហើយថាហេតុអីបងមកសៀងហៃក្រៅពីយើងបានជួបគ្នាហើយថែមទាំងជាគ្រឹះរបស់បងទៀត ក្រៅពីតាមរកកណ្ដឺហើយគឺនៅមានរឿងសំខាន់ទៀតមានអារម្មណ៍រភើបទេ អារម្មណ៍នៅពេលនេះដូចជាឡើងឆាកលើកដំបូងធ្លាប់មានមនុស្សចាស់ម្នាក់ប្រដៅខ្ញុំថាបើភ័យពេកដកដង្ហើមឲ្យវែងរួចនៅឲ្យស្ងៀមបាត់ភ្នែករាប់ពី1ដល់5នឹងអាចជួយបានច្រើន អញ្ចឹងអូនបិទភ្នែកទៅ លោកគ្រូលុយសងសឹងហេតុអីក៏មកទីនេះបានចាំខ្ញុំណែនាំឲ្យស្គាល់គាត់ឈ្មោះចឹងជូវ៉ាន់ជាកូនដណ្ដឹងរបស់ខ្ញុំ
ហើយគាត់ជាព្រឹទ្ធាចារ្យហ៊ីពេកាំងឈ្មោះសៀកឡុងសឹងគាត់ធ្លាប់បដៅឲ្យខ្ញុំសម្រួលអារម្មណ៍ ឲ្យគេទៅជួបពេកហើយការពិតទៅខ្ញុំដកខ្លួនជួមកហើយ ពិតមែនហើយលើថារៀបការជាមួយជនបរទេសទៅនៅស្រុកក្រៅហេតុអីបានត្រឡប់មកវិញទៀត ព្រោះថាលោកចង់បានអញ្ជើញចូលរួមមង្គលការនាងនឹងណាសូមឲ្យនាងជាមួយលោកចង់ស្រឡាញ់គ្នាបានយូរនៅជាមួយគ្នាដល់ចាស់ បងចង់ជើញគាត់ឲ្យមកធ្វើសាស័យពួកយើង បងអ្នកត្រៀមទុកមែនទេ ទូអូនមកប្រកាន់រឿងរៀបការតែបងក៏មានចិត្តចង់ធ្វើឲ្យអូនសប្បាយចិត្តដែរ ជូវ៉ានអរគុណបងហើយ អោបខ្ញុំឲ្យបានយូរចង់មានអារម្មណ៍ខ្លះ អារម្មណ៍អ្វីទៅ តាមពិតខ្ញុំបានត្រៀមចិត្តទុកហើយថាបងមិនមែនរបស់ខ្ញុំតែម្នាក់តែចង់ឲ្យបងអោបខ្ញុំឲ្យបានយូរដូចជារបស់ខ្ញុំ ខ្លាចពេលទៅហុងកុងវិញមើលមុខពួកគេមិនចំមែនទេចង់ឲ្យបងជួយទេ កុំអីយ៉ាងណាតើទៅត្រូវតែនៅជុំគ្នាបងមិនអាចជួយខ្ញុំបានគ្រប់ពេលនោះទេខ្ញុំសំពេបន្តិចទៀតបើប៉ុណ្ណឹងខ្ញុំក៏ឆ្លងមិនបានខ្ញុំធ្វើប្រពន្ធបងមិននឹងបានទេ អូនគួរឲ្យស្រឡាញ់ណា អរុនសួស្ដីសិស្សច្បងទី2អោះភ្លេចខ្លួនទៀតហើយត្រូវហៅអ្នកស្រីទី4 បើគ្មានអ្នកក្រៅចង់ឲ្យយ៉ាងម៉េចក៏បានដែរតែផ្ទះគេមានច្បាប់ទម្លាប់សូម្បីតែខ្ញុំក៏ត្រូវតែប្រយ័ត្ននិយាយស្ដីឲ្យបានសមរម្យមិនចឹងអាចត្រូវគេរិះគន់បាន ការជាមួយអ្នកមានមិនមែនស្រួលទេធ្វើអ្វីក៏ត្រូវខ្វល់ពីខ្សែភ្នែកអ្នកដទៃសិស្សច្បងប្រហែលពិបាកដាក់ខ្លួនហើយខ្ញុំត្រូវគេជេរមិនអីទេតែខ្លាចលំបាកដល់សិស្សច្បងរឿងនេះខ្ញុំបារម្ភណាស់ នាងអរគុណដែលមកនៅជាមួយនឹងខ្ញុំហើយជួយមើលថែបើឲ្យនាងធ្វើស្រែកបំរើដូចមើលស្រានាងជ្រុលពេក ខ្ញុំសុំតាមមកនៅខ្លួនឯងព្រោះដឹងថាខ្លួនឯងមិនសមនឹងការលេងហ៊ីទើបសុំមកនៅជាមួយសិស្សច្បងល្អជាង អរគុណច្រើនហើយ លោកចាស់អ្នកស្រីធំ លោកប៉ាអ្នកម៉ាអរុនសុស្ដី អរុនសួស្ដី លោកបងអ្នកបងធំអរុនសួស្ដី អង្គុយទៅ ថ្ងៃនេះខ្ញុំចូលមកផ្ទះសំលើកទឹកតែជូនលោកបងនិងអ្នកបងទី3លោកបងពិសាតែ អង្គប៉ា អរគុណអ្នកបងធំអញ្ជើញពិសាតែតើទៅសុំឲ្យនៅយ៉ាងស្រស់ស្រួលជួយបម្រើលោកបងឲ្យស្រួលខ្ញុំដឹងហើយនេះឲ្យនាងអរគុណអ្នកបងធំអូស្រីបម្រើនាងក៏ជាមនុស្សរបស់យើងដែរត្រូវមានឈ្មោះផ្ដាំដោយឆៃអញ្ចឹងហៅថាឆៃលីងទៅចុះ អរគុណអ្នកស្រីធំ អ្នកបងទី2ពិសាតែ អរគុណ អរគុណអ្នកបងទី2អ្នកបងទី3អញ្ជើញពិសាតែ ស្មានថាខ្ញុំពៅគេហើយត្រូវមកទទួលទឹកតែទៀតខ្ញុំមានរបស់ចង់ឲ្យនាងអោនក្បាលទៅ នេះវ៉ាន់ចង់ធ្វើណា
លោកបងទឹកមុខលោកបងប្អូនទី4មិនសោកខ្ពើមទេមែនទេ អរគុណអ្នកបងទី3 ឲ្យស្នៀតសក់ទៅនាងជាកាដូឲ្យស្រួលនិយាយកុំចចេះរឹងរូសដឹងទៀបដឹងខ្ពស់ស្គាល់កលៈទេសៈគោរពអ្នកបងធំជួយអ្នកបងផ្សេងទៀតបំរើលោកបងឲ្យបានល្អតើយល់ទេ ខ្ញុំដឹងហើយអ្នកបងទី3 លោកចុកអរុណសួស្ដី ជីជិនគួយមក អរគុណ ប្អូនទី4កៅអីនេះមិនមែនរបស់នាងទេ អរសុំទៅអ្នកបងទី3 មិនទេជ្រុលជាងអង្គុយទៅហើយ លោកបងក្រែងថាកៅអីត្រូវរៀបតាមលេខរៀងនោះអីលោកបងតាំងច្បាប់នេះខ្លួនឯង បើបងជាអ្នកបង្កើតចង់ដូរក៏បានដែរ បានន័យថាគ្រប់គ្នាមិនបាច់ធ្វើតាមទៀតទេមែនទេ មិនមែនទេតែបើគេអង្គុយទៅហើយចំពោះតែថ្ងៃនេះចុះ ម៉ាទី3មកអង្គុយនៅកន្លែងនេះក៏បានដែរ លើកក្រោយកុំធ្វើទៀត សំដៅលើរឿងអីទៅ លោកបងទឿនថាកុំឲ្យរឿងច្រើនពេកអ្នកបងធំខ្ញុំមានរបស់ផ្ញើពីសៀងហៃជាសណ្ដានចិត្តតិចតួចអរគុណហើយប៉ិតមែនហើយខ្ញុំដឹងថាផ្ទះនេះមានច្បាប់ទម្លាប់ភ្លាមខ្ញុំក៏មិនទាន់បានរៀនបើមានអ្វីដែលខុសឆ្គងឬក៏មិនល្អអ្នកបងត្រូវលើកទោសហើយដាស់តឿនខ្ញុំផងមិនអីទេរៀនបណ្ដាទៅតែក្នុងនាមជាអ្នកបងធំដូចខ្ញុំគួរតែបង្រៀនខ្លះត្បិតតែជាអ្នកថ្មីតែមិនមែនថាអ្នកផ្សេងគេមិនប្រកាន់អ្នកបងធំខ្ញុំមានចន្លោះត្រង់ណាឬអត់នាងដឹងទេកៅអីនៅតុអាហារអង្គុយតាមចិត្តមិនបានមុននេះនាងអង្គុយកៅអីប្អូនទី3ប៉ុន្តែលបងគាត់ឲ្យខ្ញុំអង្គុយនាងកំឆោតពេកអីមើលមិនដឹងទេអីថាគាត់ចេតនាបញ្ឈឺប្អូនទី3ខ្ញុំយល់ហើយព្រោះរឿងលើទឹកតែមានសុភាសិតថាវាឆ្កែត្រូវតែមើលម្ចាស់ទោះមិនពាក់ព័ន្ធជាមួយនាងតែអ្នកផ្សេងគេអាចមិនពេញចិត្តតទៅនៅផ្ទះនេះនាងត្រូវតែប្រយ័ត្នខ្លួនឲ្យបានល្អផងអរគុណដែលបានដាស់តឿនត្រូវហើយក្រោយពីរឿងនេះនៅមានអ្វីត្រូវប្រយ័ត្នទៀតទេលោកបងជាមេគ្រួសារបាយព្រឹកនិងបាយល្ងាចគ្រប់គ្នាត្រូវមកជុំគ្នាបើគ្មានការអ្វីសំខាន់ហាមកិច្ចទៅណាហើយម្យ៉ាងទៀតថ្ងៃសំពះប្រម៉ែគុណអ៊ីមមួយឆ្នាំគឺ4ដងពួកយើងត្រូវទៅវត្តសូត្រមន្តឲ្យផ្ទះរបស់យើងចា៎ចូលមកចុះ អ្នកស្រីធំអ្នកស្រីទី4ខោអាវលោកម្ចាស់អ៊ុតរួចហើយ ឲ្យម្នេះមើលប្រាការបានយកចេញទៅមិនថាលបងនៅជាមួយអ្នកណាការងូតទឹកឬក៏បដូរខោអាវព្រឹកល្ងាចគឺត្រូវតែមករកខ្ញុំដូច្នេះរបស់ប្រើផ្ទាល់ខ្លួនរបស់លោកបងការរស់នៅហូបចុកគ្រប់យ៉ាងខ្ញុំជាអ្នកទទួលខុសត្រូវខ្ញុំយល់ហើយខ្ញុំនឹងចាំច្បាប់ទាំងនេះទៅអ្នកស្រីទី4ខ្ញុំមកជួបអ្នកស្រីទី3សូមរងចាំអាផ្លែតសិនអ្នកស្រីទី4មកសុំជួប ការដែលមកសុំជួបនេះចង់សុំទោសទេដឹងឲ្យគេចូលមក ចាអញ្ចឹងអ្នកស្រីទី4អរគុណហើយអ្នកបងទី3ខ្ញុំដឹងថាខ្ញុំធ្វើខុសច្បាប់ទម្លាប់មុននេះអង្គុយកៅអីរបស់បងតែខ្ញុំចង់មកសុំទោស ធ្វើខុសត្រង់ណាទៅខ្ញុំខ្លាចបំពេញលើនាងច្រើនជាងពេលនេះនាងជាប្រពន្ធសំណប់កុំថាត្រឹមកៅអីទោះនាងចង់បានបន្ទប់នេះក៏ខ្ញុំត្រូវលើកឲ្យដែរ អ្នកបងទី3និយាយលេងទៀតហើយលោកបងស្រឡាញ់ពួកយើងស្មើគ្នា បើនាងមិនឆោតទេច្បាស់ជាបញ្ឈឺខ្ញុំហើយលោកបងស្រឡាញ់អ្នកណាជាងគេមិនប្រាប់ក៏ដឹងដែរ
ស្រឡាញ់ស្មើគ្នាហ៎មកបញ្ឈឺខ្ញុំទេដែរ ខ្ញុំគ្មានចេតនាទេបើខ្ញុំប្រើសម្ដេចខុសសូមអ្នកបងកុំប្រកាន់អី មិនបាច់មកយកចិត្តខ្ញុំទេទោះយ៉ាងណាក៏ធៀបអ្នកបងទី2មិនបានដែរក្នុងខ្សែភ្នែកលោកបងគាត់សំខាន់ជាងគេមិនដឹងថាប្រពន្ធថ្មីដូចនាងអាចជំនួសគាត់បានឬអត់ ពាក្យដាស់តឿនអ្នកបងទី3ខ្ញុំនឹងចាំទុកនៅក្នុងចិត្តអញ្ចឹងខ្ញុំទៅវិញសិនហើយ បើដឹងថាប្តីស្រឡាញ់តាមគោលការណ៍គួរតែចាប់គាត់ឲ្យជាប់រឿងអីព្រមឲ្យមានប្រពន្ធថ្មីហើយឬលោកបងចង់ប្រើនាងបញ្ឈឺបងទី2ទេដឹងអោះខ្ញុំនិយាយលេងទេនាងក៏ដឹងថាខ្ញុំចូលចិត្តនិយាយអីប្តីផ្ដាស់កុំប្រកាន់អីណា ព្រះនាងអញ្ជើញ អាហុងឆាប់មកប្រមូលបែងកែទៅចង់ឲ្យមុតយើងឬក៏យ៉ាងម៉េច មេដាខឹងអ្នកណាមកខ្ញុំទិញគ្រឿងសមុទ្រមកផ្ញើ សាច់នៀកក៏លេបមិនចូលដែរ ឆែកជើងយកទៅទុកក្នុងផ្ទះបាយទៅចាអ្នកស្រី ព្រមឲ្យស្រីនេះចូលផ្ទះហាលើកនេះចប់ហើយបើចែកទ្រព្យមិនចុះសម្រុងគ្នាពេលណាចាំមើលឯងធ្វើខ្លួនយ៉ាងម៉េច ណាហើយចាមេដាក៏ធ្លាប់ប្រាប់ថាជីវិតនេះមិនថិតថេរទោះមានថ្ងៃនេះក៏មិនចម្លែង ប្លែកដែលឯងរត់ទុកដាក់ខ្លួននឹងណាអើយានឯងរួមដៃជាមួយលោកម្ចាស់គួនជួយស្រីម្នាក់នេះសំដែងល្ខោនធ្វើឲ្យប្រពន្ធគេខឹងខ្លាំងដល់ជួវ៉ាន់មិនមើលមុខឯងតើនៅផ្ទះនោះបន្តទៀតយ៉ាងម៉េចទៅ ខ្ញុំមិនដែលរំពឹងអ្វីហើយក៏មិនចង់ប្រជែងដែរ មាត់ឯងក៏និយាយបែបនេះយើងមិនដណ្ដើមនឹងអ្នកផ្សេងតែអ្នកផ្សេងគេមកដណ្ដើមជាមួយយើងបើថ្ងៃណាឯងលែងមានភាពសំខាន់ប្អូនប្រុសឯងក៏លំបាកជាមួយដែរ បងស្រីបងថ្លៃអាចគិតដល់រឿងនេះមិនឲ្យខ្ញុំធ្វើការបន្តឬអត់ ស៊ីកុំបារម្ភអីបងថ្លៃជាមនុស្សចេះបែងចែកកុំបារម្ភអីខំធ្វើតការទៅបានហើយ បាទ មនុស្សប្រុសបើឈប់ស្រឡាញ់នៅគិតដល់សាច់ញាតិបងប្អូនទៀតដែរប្រពន្ធដើមនិងប្រពន្ធទី3សុទ្ធតែមានកូនប្រពន្ធទី4ក៏នៅក្មេងស្អាតបើមានកូនមុនឯងពេលណាឯងត្រូវគេច្រានចោលមិនខានអើយានបើសិនជាយល់ល្អយកកូនបានម្នាក់2នាក់ថ្ងៃក្រោយក្រែងលោមមានទីពឹងខ្លះឬចង់យកគំរូស្រីបំរើក្នុងវាំងស្លាប់យ៉ាងឯកោ មេដាគ្រប់យ៉ាងទេវតាអ្នកកំណត់យើងប្រឆាំងមិនបាន លោកតុងកុំរំអីកិច្ចសន្យាសរសេរយ៉ាងច្បាស់របៀបនៅជាសិទ្ធិរបស់ម្ចាស់ផ្ទះ អរគុណហើយប៉ុណ្ណឹងក៏ទុកថារួចរាល់ហើយ សំណាងដែលបានមេធាវីហួរមកជួយទៅលោកបងទិញលក់អាគារបានងាយស្រួល អើយឲ្យធ្វើយ៉ាងម៉េចទៅកិច្ចសន្យាលើនេះសរសេរតែភាសាបារាំងអានក៏មិនដាច់ មេធាវីហួរធ្វើការឲ្យពួកបារាំងไง ហើយយ៉ាឆាប់ហូបបាយទៅ ព្រោះមាននៃទុនដូចជាលោកតុងទៅពួកយើងមានការងារធ្វើខ្លះ មេធាវីហួរប៉ុននិយាយមែនទែនលោកជាជំនួយការខ្ញុំជួយការងារមកចានឆ្នាំយ៉ាងណាខ្ញុំត្រូវតែសងគុណលោកខ្លះដែរ ត្រូវហើយមិនហៅកូនប្រុសមកផងគេរវល់មែនទី អូគេទើបទៅចូលទៅក្រសួងឧស្សាហកម្មត្រូវប្រើពេលក្នុងការសម្របខ្លួនធ្វើការទៅ កូនប្រុសលោកពិតជាប្រកែមែនតែទៀតរដ្ឋាភិបាលមានសកម្មភាពអ្វីដូច្នេះហើយយើងក៏បានដឹងដំណឹងមុនគេ ចេញមកធ្វើការបណ្ដាញជារឿងសំខាន់ ចុងជួវ៉ាន់គិតថាសង់អាគារឲ្យរដ្ឋាភិបាលឲ្យអស់ចាណាស់មែនទេពួកយើងក៏មិនអន់ដែរ មេធាវីហួរចង់ញ៉ាំអីក៏មកចោះ អូអត់ទេអរគុណលោកតុងខ្ញុំត្រូវឡើងសវនាការអញ្ចឹងខ្ញុំលាសិនហើយ អស់បាន លោកត្រីតាមសប្បាយចុះ អើយ លោកតុងលើថារូលល្ខោនជីនគឺក្រោយកែលម្អឲ្យបានដូចឈ្មោះជារូលល្ខោនហ្វុង ពិតមែន លោកបងមកពីលោកបងមិនចាប់អារម្មណ៍ព័ត៌មានសង្គមចង់ជួវ៉ាន់ទិញរោងល្ខោននេះហើយដូរឈ្មោះថ្មីដើម្បីយកចិត្តប្រពន្ធទី4 គ្រាន់តែជាទូឯកហ៊ីមានស្អីអស់ចាទៅ លោកតុងខ្ញុំក៏មិនដឹងដែរថាគួរឲ្យស្ដាយឬអត់ខ្ញុំលាសិនហើយ លោកបងរៀបការមិនទាន់បានប៉ុន្មានចង់ជួវ៉ាន់ក៏បានការងារធំទៅមួយទៀតទុកថាស្រីនាំលៀបឬអត់ នាំលៀបស្អីទៅភ្លេចហើយថានេះជាស្រីបំរើយើងចង់ជួវ៉ាន់មកស៊ូជាមួយយើងមិនបានយើងមិនលែងវាស្រួលទេគិតមែនទេថាបានរលូន
កុំដេកសម័យឲ្យសោះម៉ាក់ទី4 ខ្ញុំមិនបានរំខាននាងទេមែនទេហើយជីខ្ញុំដឹងថានាងនៅខាងខ្ញុំនាងមកលើកទោសឲ្យខ្ញុំក៏មិនអីដែរតែកុំខឹងប៉ានាងបានទេព្រោះគាត់ស្រឡាញ់នាងណាស់នាងធ្វើបែបនេះគាត់នឹងខូចចិត្តណាអ្នកបងទី3ហើយយីម៉ាក់ទី3ម៉ាក់ក៏លេងចាណូខ្លាំងម្ល៉េះបែបនេះមិននឹងស្ដាប់ម៉ាក់ទី4និយាយឮទៅឬក៏មិនចង់ស្ដាប់គេនិយាយខ្ញុំឲ្យគេលេងខ្លាំងខ្លួនឯងតង់នេះបើលេងកាន់តែខ្លាំងទៅវាពីរោះណាកុំគិតតែលេងចាណូឲ្យម៉ាក់ទី4ស្ដាប់អីភ្លេចហើយហ៎ថាថ្ងៃនេះយើងមានណាត់ជាមួយអ្នកស្រីហ្វាងដល់ម៉ោងហើយបញ្ញាប់ទៅខ្ញុំទៅដូរខោអាវសិនម៉ាក់ទី3ម៉ាក់ទី4ខ្ញុំទៅសិនហើយតែងខ្លួនឲ្យស្អាតចាបងទី4កុំថាខ្ញុំមិនបបួលធ្វើអ្នកស្រីតកូលចុងត្រូវចូលរួមពិធីខ្លះចាំខ្ញុំនាំទៅស្គាល់មនុស្សនៅក្នុងសង្គមក្រែងលោកថ្ងៃក្រោយមានពិធីជប់លៀងឲ្យនាងទៅជំនួសខ្ញុំខ្លះចាបានហើយយីប្រហែលស្គាល់ហើយម្នាក់នេះគឺប្អូនទី4មិនបាច់ណែនាំគ្រប់គ្នាក៏ស្គាល់ដែរសៃហ្វុងហួងអ្នកណាមិនស្គាល់នោះពេលសម្ដែងខ្ញុំឧស្សាហ៍ទៅមើលណាអរគុណហើយអ្នកស្រីទី4ច្រៀងហីឲ្យពួកយើងស្ដាប់ផងទៅតើបានទេសុំទៅផងខានហាត់យូរហើយតែមិនចង់ច្រៀងអ្នកស្រីទី3ក្រែងថានាំអ្នកស្រីទី4មកច្រៀងហីឲ្យស្ដាប់មែនទេខំនាំគ្នាមកចាំស្ដាប់ណាស់ហើយចុះពេលនេះអ្នកនាងសៃខ្លាចជាអ្នកស្រីទី4ហើយមិននឹងព្រមច្រៀងហីឲ្យពួកយើងស្ដាប់ស្រួលទៅបាទអ្នកស្រីទី4ប្រាប់ថាមិនចង់ពួកយើងក៏មិនចង់បង្ខំដែរពួកយើងកុំបង្ខំគេអីណាពួកអ្នកមីងប្រហែលស្រេចទឹកហើយពិសាតែហើយយីអង្គុយចុះនាងជាអ្នកនាងតកូលចុងរឿងចាក់ទឹកតែជាការងារអ្នកបម្រើបងទី4សុំទោសណានេះជាការងារចាស់របស់នាងជួយចាក់ឲ្យផងបានទេសួស្តីភីថាពិធីសប្បុរសធម៌ឆ្នាំនេះចង់សម្ដែងពីអ្វីដែរខ្ញុំរំបានច្រើនក្បាច់ដែរតែ Tango មានអារម្មណ៍ថាពិបាកមិនដែលបានហាត់ពីមុនមកមិនរៀនធ្វើមិននឹងដឹងបានទៅមែនហើយឲ្យគេសាករំបន្តិចក៏បានដែរភីថារំ Tango ឲ្យមើលផងបានទេបានអ្នកណារំគូជាមួយខ្ញុំបងអូនទី4នាងប្រកែសម្ដែងធ្លាប់រំលើឆាកពេលលោកបងបានទទួលគ្រឿងរាជនាងក៏រំជាមួយគាត់សាកបន្តិចទៅខ្ញុំមែនទេភីថាអ្នកបងទី3ខ្ញុំមិនចេះរំទេសូមចាត់តន្ត្រីទៅសាកបន្តិចទៅអ្នកបងទី3កុំខ្លាចអីសាកបន្តិចទៅអញ្ជើញមានចាប់ជើងទៀតអូយប៉ះពាល់ខ្លួនបែបនេះអាក្រក់មើលណាខ្ញុំមិនចង់លេងចូលទៀតមែនហើយម៉ាក់ទី4យ៉ាងម៉េចហើយមិនអីទេអូនទី4សុំទោសផងណា Tango ប្រហាក់ពិបាកចំពោះនាង Peter ដូចជាវល់វិញល្អជាងលោកម្ចាស់អ្នកបងទៅឆំតាយិនសិនឲ្យផងចាស់អ្នកស្រីទី4មិនក៏យប់ជ្រៅម្លេះការងារច្រើនណាស់
ចៃដន្យអីជជែកជាមួយនឹងមិត្តភក្តិជាប់មន់ ភ្លេចថាត្រូវត្រឡប់មកញ៉ាំបាយ ឈុតនេះរបស់អ៊ីវ៉ាន់អ្មិនបានទៅនៅទីនេះ អឺថ្ងៃនេះអ្នកបងទី3នាំខ្ញុំទៅជួបជុំមិត្តភក្តិនៅសមាគមស្ត្រីប្រាប់ថាធ្វើអ្នកស្រីចុងត្រូវចេះចូលសង្គមហើយសេពគប់នឹងមិត្តភក្តិថ្មីហើយម្យ៉ាងទៀតត្រូវចេះរាំផង ស្អាតដែរទេ ហើយអូនយល់យ៉ាងម៉េច ពួកគេក៏ល្អដែរមានភាពជាគ្នាឯងល្អជាមួយខ្ញុំមែនទែន ពិតហ៎ អឺ រីរំហ៎ ការរាំមិនដូចជាលេងហេទេចំពោះខ្ញុំពិបាកបន្តិច មាននរណាធ្វើបាបទេ អ្នកណាហ៊ានធ្វើបាបអ្នកស្រីទី4នោះ អត់មានល្អហើយ លោកបងលោកបងចង់សួរអ្វីអត់ប្រកាសទេ សួរដល់រឿងអូនមិនចង់និយាយ សង្ស័យថាបងដឹងរឿងអស់ហើយ គិតថាលាក់បងបានទោះមិនសួរក៏មានអ្នកប្រាប់ដែរមុននេះគឺប្តីពួកគេញ៉ាំបាយជាមួយនឹងបង មិនស្មានថាប្រុសក៏ចូលចិត្តនិយាយដើមស្រីដែរ បងពួកគេមិននិយាយបងក៏មិនបានចេញមុខជួសអូនដែរ បងកុំប្រកាន់អីជារឿងតូចតាចខ្ញុំមិនចង់ឲ្យរាលដាលទេ បើអេវ៉ាន់គេដឹងទូនាទីដូចអូនល្អណាស់ ដឹងថាជាគាត់អី បងស្គាល់គេ10ឆ្នាំមកហើយ យ៉ាងណាក៏ដោយហាមទៅថាអីគាត់ ត្រូវហាមខនគេខ្លះកុំឲ្យធ្វើបែបនេះទេ កុំអីកុំតែនិយាយអីជឿខ្ញុំចោះកុំថាអីឲ្យគាត់អី អញ្ចឹងតាមទៅចិត្តអូនចុះបងមិនទៅថាអីឲ្យគេទេតែមានវិធីហាមគេដែរឬអត់មិនគិតថាបងប្រកែកបែបនេះមែនទេនេះគ្រាន់តែចតិចនិចតិចតួចតែប៉ុណ្ណោះទេ ស្រាប់តែគឺហាមបងលោកដៃមនុស្សប្រុសត្រូវធ្វើការងារធំកុំខ្វល់នឹងរឿងតូចតាចបែបនេះអី ប្រុសដែលធ្វើកិច្ចការធំត្រូវស្ដាប់មនុស្សស្រីទេ ត្រូវតែស្ដាប់ អញ្ចឹងបានបងនឹងស្ដាប់អូន គួរឲ្យស្រឡាញ់ ប៉ុន្តែបងមិនចង់ធ្វើមនុស្សប្រកែកទេគ្រាន់តែចង់ធ្វើប្តីអូនប៉ុណ្ណោះ ធ្វើប្តីខ្ញុំមិនពិបាកនោះទេស្ដាប់សម្ដីខ្ញុំទៅងូតទឹកទេ បងនឹងធ្វើប្តីដែលស្ដាប់បកគំទៅគូទឹកហើយ 就在爭取中高聲叫喊，是個劇變的一刻。當此刻一雙手被你緊握，不想知你快要跟他進化，時代要一天天分薄你我未來，難得一起時，別要放開，誰願意躋身於複雜裏精彩，只想與你